កំណត់ត្រាប្រវត្តិសាស្ត្រថ្មីសម្រាប់ប្រដាល់សកលកម្ពុជាក្នុងការចូលរួមប្រកួតកម្រិតអាស៊ីបានលើកចេញបណ្ដាបណ្ដាហើយខណៈកីឡាករកម្ពុជាពីររូបធ្វើបានយ៉ាងល្អដោយក្នុងនោះកីឡាករកម្ពុជាម្នាក់បានឈានដល់វគ្គប្រកួតរងចាំការប្រកួតដណ្ដើមមេដាយមាសនិងម្នាក់ទៀតទទួលបានមេដាយសម្រាប់នៅប្រទេសថៃ លោកបុយសុផនអគ្គលេខាធិការសហព័ន្ធកីឡាប្រដាល់កម្ពុជាបានអង្អងថាចំពោះការបញ្ជូនអត្តពលិកចូលរួមការប្រកួតនេះគឺជាផែនការយុទ្ធសាស្ត្រមួយយ៉ាងសំខាន់សម្រាប់វាស់ស្ទង់បច្ចេកទេសប្រកួតដើម្បីឈានឆ្ពោះទៅទទួលមេដាយនៃការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នាពេលខាងមុខហើយក៏ជាការប្រកួតកម្រិតអាស៊ីចុងក្រោយផងដែរ លោកបុយសុផនបញ្ជាក់ទីថានេះជាការវាស់ស្ទង់ចុងក្រោយសម្រាប់ជើងឈ្មោះទៅត្រៀមការចូលរួមការប្រកួតកីឡាស៊ីហ្គេមដូច្នេះសម្រាប់ការបញ្ជូនអត្តពលិកចូលរួមប្រកួតលើកនេះសហព័ន្ធរំពឹងថាអត្តពលិកទាំងអស់នឹងទទួលបានលទ្ធផលល្អជាពិសេសអាចបំបីកំណត់ត្រាដើម្បីទទួលបានមេដាយកម្រិតណាមួយដែលពីមុនមកសហព័ន្ធមិនធ្លាប់ទទួលបាននោះទេ អគ្គលេខាធិការសហព័ន្ធបានបញ្ជាក់ដឹងទីថាកំណត់ត្រាជាប្រវត្តិសាស្ត្រថ្មីសម្រាប់ប្រដាល់សកលកម្ពុជាក្នុងការចូលរួមកម្រិតអាស៊ីដោយកីឡាករកម្ពុជារាចាពៅអាប់ឌូឡាតំនឹងកៅសុពីគីឡូក្រាមកីឡាករមូស្លីមកូនកាត់អូបេលីស្ថានបានឈានដល់វគ្គប្តេជ្ញប្រត់ក្រោយឈ្នះកីឡាករប្រទេសកានីស្ថានក្នុងវគ្គពាក់កណ្ដាលប្តេជ្ញប្រត់ដោយមានមេដាយប្រាក់ក្នុងដៃ ដែលឡាយកីឡាករពេញបន្ទងក៏ទទួលបានមេដាយសម្រាប់មួយគ្រឿងបន្ទាប់ពីចាញ់កីឡាករកានីស្ថានក្នុងវគ្គពាក់កណ្ដាលប្តេជ្ញប្រត់ដូចគ្នានេះជាជោគជ័យនិងជាកំណត់ត្រាប្រវត្តិសាស្ត្រថ្មីសម្រាប់សហព័ន្ធក្នុងការឈានឆ្ពោះទៅរៀបចំការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2026នាខែឧសភាខាងមុខនេះសូមបញ្ជាក់ថាសហព័ន្ធប្រដាល់សកលកម្ពុជាបានបញ្ជូនអត្តពលិកចូលរួមប្រកួតកីឡាប្រដាល់សកលជើងឯកអាស៊ីអាយុក្រោម20ឆ
ខាងលើនេះមានប្រភពមួយប្រទេសចូលរួមមកពីបណ្ដាទ្វីបអាស៊ីជាមួយនឹងកីឡាករកីឡាករនីមួយរូបខណៈដែលព្រឹត្តិការណ៍ខាងលើនេះមាន២១ប្រទេសចូលរួមមកពីបណ្ដាទ្វីបអាស៊ីជាមួយនឹងកីឡាករកីឡាករនីសរុប
cây la robot kẹt nhục than tu tu chỉ cầm chía bàn trên đào tìm chọc ở con chụp cả tam nan tu sơn robot lúc nè cho luôn lên cây la tặng ở nè chỉ ngay bị cứ nhiên khi nào bên đi khi nhóm bạn rần đại chân an cầm càng nghĩ xong ở con xong chụp clip liền.